ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមបង្ហាញបងប្អូនពីរបៀបធ្វើសម្លការីសាច់មាន់ចំពោះសាច់បើបងប្អូនអត់ពិសាសាច់មាន់ទេអាចជំនួសដោយឆ្អឹងជំនីជ្រូកវិញចាឥឡូវនេះយើងនាំគ្នាមកចាប់ផ្ដើមជាមួយនឹងផ្នែកបន្លែមុនគេខ្ញុំដាក់សណ្តែកគួរអញ្ចឹងបងប្អូនគ្រាន់តែយកវាមកហាន់ជាកំណាត់ប្រហែលជា3ថ្នាំងដៃខ្ទឹមបារាំងខ្ញុំប្រើ1មើមយកវាមកហាន់ជាចំណិតតូចៗល្មមបន្លែទាំងអស់ខ្ញុំប្រើ4មុខអញ្ចឹងបងប្អូនចូលចិត្តមួយណាអាចដាក់មួយនោះឲ្យច្រើនទៅហើយទម្ងន់ទាំងអស់គឺ1គីឡូដំឡូងជ្វានេះវិញខ្ញុំប្រើ2មើមខ្ញុំយកវាមកហាន់ជាដុំធំៗល្មមដែរបើសិនជាយើងហាន់តូចពេកអាចនឹងបែកនៅពេលដែលវាឆ្អិនការ៉ុតខ្ញុំប្រើ2មើមដូចគ្នាយកវាមកហាន់ជាកំណាត់ខ្លីៗបែបនេះដុំណាធំពេកយើងអាចពុះជា2ទៀតបានដូចនេះសរុបបន្លែទាំងអស់ដែលខ្ញុំប្រើហ្នឹងគឺមានទម្ងន់1គីឡូចាឥឡូវនេះយើងអាចចាប់ផ្ដើមស្លតែម្ដងទៅជាដំបូងខ្ញុំចាក់ប្រេងឆាចំនួន5ស្លាបព្រាបាយកម្ដៅឲ្យវាឡើងក្ដៅសិននៅពេលដែលប្រេងបានឡើងក្ដៅល្អហើយខ្ញុំដាក់ម្ទេសឆ្អើរចិញ្ច្រាំចំនួន3ស្លាបព្រាបាយចំពោះភ្លើងបងប្អូនដាក់ភ្លើងតិចៗបានហើយប្រយ័ត្នវាខ្លោចអញ្ចឹងបងប្អូនត្រូវឆាម្ទេសឆ្អើរហ្នឹងនៅក្នុងប្រេងឆារហូតដល់ប្រេងឆាយើងឡើងក្រហមបន្ទាប់មកទៀតគឺជាគ្រឿងគល់ស្លឹកគ្រៃចំនួនកន្លះកូនចានចង្កឹះឬក៏ស្មើនឹង1ខាំចំពោះគ្រឿងផ្សំសម្រាប់ធ្វើគ្រឿងគល់ស្លឹកគ្រៃហ្នឹងខ្ញុំនឹងសរសេរនៅខាងលើវីដេអូដូចនេះបងប្អូនត្រូវឆាត្រឡប់ចុះឡើងនៅលើភ្លើងមធ្យមហ្នឹងរហូតដល់វាឡើងឈ្ងុយក្រោយមកទៀតគឺខ្ញុំបន្ថែមនៅកាពិខ្មែរយើងនឹងចំនួន1ស្លាបព្រាបាយឆាកាពិនៅក្នុងគ្រឿងគល់ស្លឹកគ្រៃនឹងរហូតដល់វារលាយសព្វនៅក្នុងការធ្វើសម្លការីយើងឆាគ្រឿងផ្សំនឹងម្ដងមួយច្រើនតង់បន្តិចធ្វើអញ្ចឹងទៅសម្លយើងបានឆ្ងាញ់អញ្ចឹងជំហានបន្ទាប់នេះខ្ញុំនឹងដាក់ស្ករត្នោតចំនួន2ស្លាបព្រាបាយបន្ទាប់ពីស្ករត្នោតបានរលាយសព្វនៅក្នុងគ្រឿងនឹងហើយខ្ញុំបានដាក់ឈើអែមចំនួន2-3ដើមបុកជាមួយនឹងផ្កាច័ន្ទ4-5គ្រាប់ហើយនឹងគ្រឿងការីចំនួន1កញ្ចប់ប្រសិនបើកំពុងតែឆាគ្រឿងនឹងគ្រឿងយើងស្ងួតពេកបងប្អូនអាចបន្ថែមទឹកបន្តិចទៅឬមួយក៏អាចដាក់ទឹកខ្ទិះដូងចុងចាឥឡូវនេះគ្រឿងយើងបានឆាចូលគ្នាហើយនឹងមានក្លិនឈ្ងុយហើយអញ្ចឹងបងប្អូនអាចដាក់សាច់មាន់ចូលសាច់មាន់នេះខ្ញុំប្រើចំនួន1គីឡូសាច់មាន់ដែលខ្ញុំប្រើនេះវារាងចាស់ដែរតែវាត្រូវជាមួយនឹងសម្លការីមាន់កាន់តែចាស់សម្លការីកាន់តែឆ្ងាញ់ដាក់មាន់ចូលអញ្ចឹងហើយបងប្អូនត្រូវឆាត្រឡប់នៅលើភ្លើងមធ្យមហ្នឹងរហូតដល់វាចូលសព្វសាច់តែម្ដងគ្រឿងការីបានចូលសព្វសាច់ជាមួយនឹងសាច់មាន់ចេះហើយបងប្អូនកុំអាតន់ចាក់ទឹករងាស់វាបន្តិចទៀតសិនរហូតដល់វាចេញទឹកតិចៗបែបនេះចាំយើងចាក់ទឹកចូលខ្ញុំប្រើទឹកខ្ទិះដូងចុងនេះចំនួន1លីត្រហើយនឹងលាយជាមួយនឹងទឹកធម្មតាកន្លះលីត្រប្រសិនបើបងប្អូនអត់មានទឹកខ្ទិះដូងចុងទេអាចប្រើទឹកសុទ្ធធម្មតាក៏បានដែរ1លីត្រកន្លះតែម្ដងបន្ទាប់មកខ្ញុំចាប់ផ្ដើមផ្សំគ្រឿងដោយប្រើអំបិលចំនួន1ស្លាបព្រាបាយប៊ីចេង1ស្លាបព្រាកាហ្វេកូរអំបិលនិងប៊ីចេងឲ្យរលាយបន្តិចរួចហើយដាក់រំងាស់នៅលើភ្លើងមធ្យមនឹងប្រហែលជា1ម៉ោងអីទៅទើបសាច់មាន់យើងផុយប្រសិនបើបងប្អូនប្រើមាន់រាងក្មេងដែរមិនបាច់រំងាស់ដល់1ម៉ោងនោះទេអាចក្រោមនឹងក៏បានដែរអញ្ចឹងចំពោះខ្ញុំរំងាស់បាន1ម៉ោងរួចហើយបន្ទាប់មកទៀតនេះខ្ញុំនឹងដាក់ដំឡូងចូលការ៉ុតក៏ខ្ញុំដាក់ដំណើរគ្នាជាមួយនឹងដំឡូងជ្វានេះដែរបិទគម្របឆ្នាំងវិញដាក់វាស្ងោរមួយសន្ទុះប្រហែលជា10នាទីក្រោយមកដំឡូងបានឆ្អិនហើយអញ្ចឹងខ្ញុំនឹងដាក់ខ្ទឹមបារាំងជាមួយនឹងសណ្តែកគួរចូលពីមុខនេះប្រើពេលអត់យូរទេប្រហែលជា5នាទីអីហ្នឹងគឺឆ្អិនហើយចាឥឡូវនេះសណ្តែកគួរខ្ទឹមបារាំងគឺឆ្អិនល្មមជាចុងក្រោយនេះខ្ញុំនឹងដាក់សណ្តែកដីលីងចំនួន1វែកបរិមាណសណ្តែកដី1វែកនេះគឺប្រហែលជា1ខាំហើយនេះវិញគឺជាទឹកខ្ទិះដូងដើមខ្ញុំប្រើចំនួនកន្លះលីត្រយើងគ្រាន់តែកូរខ្ទិះដូងឲ្យចូលសព្វគ្នាបន្តិចដាក់ដាំវាមួយពុះទៀតលើកចុះបានតែម្ដងចាឥឡូវនេះសម្លការីផុនយើងគឺធ្វើបានរួចរាល់ហើយវិធីធ្វើគឺងាយមែនទែនចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានសំណួរឬក៏យោបល់អ្វីអាចសរសេរជាខមមិននៅខាងក្រោមវីដេអូនិងចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា